សួស្តីអ្នកស្វាគមន៍មកកាន់ Oh My PC បាទបើលើសំឡេងរំខាននេះគឺ sorry ខ្លាំងមែនតើថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបដាក់ទឹកចឹងណាណាណាគេអត់ចេះដាក់ទឹកគឺមកវីដេអូនេះបាទគឺនេះគឺជាទឹកបាទអាចមើលបានបាទគឺអត់ស្គាល់កដងទឹកទេចាប់ហើយនេះឥឡូវគឺខ្ញុំឡើងទៅអឺកន្លែងខ្ញុំសង់យើងគឺបកនោះគឺខ្ញុំឡើងចាគឺយ៉ាចឹងនេះយើងអាចមើលបានគឺឥឡូវគឺឥឡូវយើងឡើងមកដល់លើបកគោលបាទគឺយ៉ាសាហាវខ្លាំងមែនតើឥឡូវគឺយើងធ្វើការលោតអឺខ្ញុំធ្វើការដាក់អឺ survival mode OK យ៉ាគឺដាក់ survival mode សិនយើងបាទឥឡូវគឺដាក់ survival mode ហើយឥឡូវយើងធ្វើការហក់ដាក់ទឹកតែម្ដង OK បាទគឺឥឡូវគឺហក់ដាក់ទឹកហើយបាទគឺថាអែគឺថាសាហាវខ្លាំងមែនតើគឺប្រាំងទេបាទប្រាំងទេគឺឥឡូវគឺខ្ញុំហក់ដាក់មែនតើហ្នឹងហើយយ៉ាឥឡូវគឺយើងហក់ដាក់ទឹកហើយបាទ1 2 3ឥឡូវគឺហក់ដាក់ទឹកហើយចង់ free style យ៉ា1 2 3បែមណានេះគឺជាទឹកដៃស៊ីនបាទអឺគឺគ្នាយើងអាចមើលបានចឹងវីដេអូយើងគឺមានតែប៉ុណ្្នឹងទេអ្នកគ្នាបាទវីដេអូយើងគឺមានប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye bye.